សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយហើយសម្រាប់វីដេអូនេះគឺខ្ញុំចង់និយាយពីអ្នកចង់សម្រកចិត្តខ្លាញ់គូហាត់ប្រាណនៅពេលព្រឹកទើបល្អយើងដឹងហើយថាការហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនដល់សុខភាពមានដូចជាជួយបង្កើនសាច់ដុំសម្រកខ្លាញ់ជួយឆ្អឹងរឹងមាំកាត់បន្ថយ stress ជួយឲ្យគេងលក់ស្រួលនិងជួយដល់មុខងារគូក្បាលជាដើមដោយឡែកគ្នាយើងមួយចំនួនអាចនឹងមានចម្ងល់ថាតើការហាត់ប្រាណពេលណាល្អជាពិសេសសម្រាប់គ្នាយើងដែលចង់ហាត់សម្រកជាតិខ្លាញ់ការហាត់ប្រាណនៅពេលព្រឹកព្រលឹមគឺមានប្រយោជន៍ដល់យើងច្រើនជាពិសេសសម្រាប់គ្នាយើងដែលហាត់ប្រាណសម្រកខ្លាញ់ការហាត់ប្រាណនៅពេលព្រឹកដោយមិនទាន់ញ៉ាំអីគឺជាវិធីល្អក្នុងការសម្រកខ្លាញ់ដែលអាចជួយសម្រកទម្ងន់បានម្យ៉ាងទៀតការសិក្សាក៏បានលើកឡើងថាអ្នកហាត់ប្រាណពេលព្រឹកមិនសូវមានចំណង់អាហារទេដែលនេះអាចជួយមិនឲ្យឡើងទម្ងន់និងជំរុញឲ្យយើងជ្រើសរើសរបបអាហារដែលល្អសម្រាប់សុខភាពក្រៅពីជួយដល់ការសម្រកទម្ងន់ហើយការប្រាណពេលព្រឹកនៅមានប្រយោជន៍ដល់សុខភាពផ្លូវចិត្តបញ្ចុះសម្ពាធឈាមនិងជួយឲ្យគេងលក់ស្រួលហើយក៏ជួយដាស់ស្មារតីក្នុងការបំពេញការងារពេញមួយថ្ងៃផងដែរសម្រាប់គ្នាយើងដែលចង់ហាត់ប្រាណបែបលើកសាច់ដុំគួរជ្រើសរើសហាត់ប្រាណពេលរសៀលឬក៏ពេលល្ងាចព្រោះអំឡុងពេលនេះកម្រិតអរម៉ូនខ្ពស់ជាពិសេសគឺអរម៉ូនតេស្តូស្តេរ៉ូនដែលធ្វើឲ្យកម្រិតថាមពលក៏ខ្ពស់ដែរគួរបញ្ជាក់ទៅថាអ្នកទាំងអស់គ្នាគួរតែជៀសវាងការហាត់ប្រាណដោយប្រើកម្លាំងខ្លាំងមុនពេលជិតចូលគេងព្រោះធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកគេងប៉ុន្តែអ្នកទាំងអស់គ្នាអាចហាត់ប្រាណបែបស្រាលៗបានដូចជាការដើរការជិះកង់ហាត់យូហ្គាព្រមហាត់ប្រាណទាំងអស់នេះគឺអាចជួយដល់ដំណេករបស់អ្នកទាំងអស់គ្នាបានយ៉ាងល្អចា៎វីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងចា៎សូមជម្រាបលាបាយបាយ